រដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលគូបញ្ជាក់ពីដំណាក់កាលថ្មីក្នុងសង្គ្រាមគណៈបងធំអាមេរិកថាមិនឃើញមានអំពើប្រល័យពូជសាសន៍នៅហ្គាហ្សារដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោក Jaelen នៅថ្ងៃប្រហ័សទី4ខែមករាបានគូបញ្ជាក់អំពីដំណាក់កាលថ្មីនៃសង្គ្រាមរបស់អ៊ីស្រាអែលនៅតំបន់ហ្គាហ្សាដែលរួមមានវិធីសាស្ត្រដែលកំណត់គោលដៅវាយប្រហារបន្ថែមទៀតនៅភាគខាងជើងនិងការតាមប្រម៉ាញ់មេដឹកនាំក្រុមហាម៉ាស់នៅភាគខាងត្បូងបន្ថែមទៀតខណៈដែលរដ្ឋធានីយេរូសាឡិមស្វែងរកការដោះលែងចំណាត់ខ្មាំងដែលនៅសេសសល់ដែលស្ថិតនៅក្នុងដៃក្រុមហាម៉ាស់ក្រុមសម្ពាធអន្តរជាតិដើម្បីផ្លាស់ប្តូរទៅរកប្រតិបត្តិការយុទ្ធសាស្ត្រដែលមិនសូវខ្លាំងនិងប្រឈមមុខនឹងបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចអ៊ីស្រាអែលបាននឹងកំពុងដកកងកម្លាំងរបស់ខ្លួនមួយចំនួនចេញពីតំបន់ហ្គាហ្សាដើម្បីអនុញ្ញាតឲ្យទាហានបម្រុងរាប់ពាន់នាក់ត្រឡប់ទៅបំពេញការងារធម្មតាវិញយ៉ាងណាក៏ដោយលោកបានបញ្ជាក់ថាយុទ្ធជនហាម៉ាស់ជាច្រើនពាន់នាក់នៅតែមាននៅទីនោះលោក Galen បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រតិបត្តិការនៅភាគខាងជើងនឹងរួមបញ្ចូលការវាយឆ្មក់ការរុះរើផ្លូវរូងក្រោមដីការវាយប្រហារតាមផ្លូវអាកាសនិងដីនិងប្រតិបត្តិការកងកម្លាំងពិសេសសេចក្តីថ្លែងការណ៍មិនបានបញ្ជាក់ពីរបៀបដែលវិធីសាស្ត្រថ្មីនឹងខុសគ្នាពីប្រតិបត្តិការបច្ចុប្បន្នទេប៉ុន្តែប្រមុខការពារជាតិអ៊ីស្រាអែលធ្លាប់បាននិយាយថាវានឹងជាមាត្រដ្ឋានទាបជាងប្រជាជនភាគខាងជើងនៅតំបន់ហ្គាហ្សាឥឡូវនេះរស់នៅក្នុងតង់និងកន្លែងស្នាក់នៅបណ្ដោះអាសន្នផ្សេងទៀតការផ្ដោតសំខាន់លើការលុបបំបាត់មេដឹកនាំក្រុមហាម៉ាស់និងការជួយសង្គ្រោះចំណាត់ខ្មាំងអ៊ីស្រាអែលប្រហែល130នាក់ដែលនៅសេសសល់លោក Galen បានលើកឡើងថាបន្ទាប់ពីសង្គ្រាមក្រុមហាម៉ាស់នឹងមិនគ្រប់គ្រងតំបន់ហ្គាហ្សាទៀតទេដោយបន្ថែមថាតំបន់នេះនឹងត្រូវគ្រប់គ្រងដោយស្ថាប័នប៉ាឡេស្ទីនដរាបណាគ្មានការគំរាមកំហែងដល់អ៊ីស្រាអែលក្រសួងការបរទេសអាមេរិកបានលើកឡើងថាគោលបំណងដើម្បីជួយការពារចំនួនកុំឲ្យរីកធំឡើងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បានធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់មជ្ឈមបូព៌ាសម្រាប់ការទូតមួយសប្តាហ៍ដំណើរទស្សនកិច្ចរយៈពេលមួយសប្តាហ៍របស់រដ្ឋមន្ត្រីការបរទេសអាមេរិកដែលជាលើកទី4របស់គាត់ទៅកាន់តំបន់ចាប់តាំងពីការវាយប្រហារដ៏សាហាវរបស់ពួកក្រុមហាម៉ាស់នៅថ្ងៃទី7ខែតុលាលើភាគខាងត្បូងអ៊ីស្រាអែលនិងរួមបញ្ចូលដំណើរទស្សនកិច្ចទៅកាន់អ៊ីស្រាអែលនិងតំបន់ West Bank ក៏ដូចជាប្រទេស Jordani, Qatar, Emirates Arab Room, Arabia Saudi និង Egypt ប្រមុខការទូតនេះក៏នឹងទៅប្រទេសទូគីនិងក្រិចផងដែរទន្ទឹមគ្នានោះអ្នកនាំពាក្យក្រសួងការបរទេសលោក Matsu Miller បាននិយាយកាលពីថ្ងៃពុធថាសហរដ្ឋអាមេរិកមិនបានសង្កេតឃើញសកម្មភាពនៅក្នុងតំបន់ហ្គាហ្សាដែលបង្កើតជាអំពើប្រល័យពូជសាសន៍នោះទេបន្ទាប់ពីប្រទេសអាហ្វ្រិកខាងត្បូងបានបើកដំណើរការនីតិវិធីអំពើប្រល័យពូជសាសន៍នៅតុលាការយុត្តិធម៌អន្តរជាតិជំវិញប្រតិបត្តិការយោធារបស់អ៊ីស្រាអែលសង្គ្រាមរបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់កំពុងខិតជិតដល់រយៈពេល3ខែចំពេលដែលមាននៃការព្រួយបារម្ភជាអន្តរជាតិថាចំនួនកំពុងរីករាលដាលហួសពីតំបន់ហ្គាហ្សាដែលរួមមាននៅតំបន់ West Bank ដែលកាន់កាប់ដោយអ៊ីស្រាអែលកងកម្លាំង Hezbollah នៅព្រំដែនលីបង់អ៊ីស្រាអែលនិងផ្លូវដឹកជញ្ជូនសមុទ្រក្រហមក្តីបារម្ភបានកើនឡើងកាន់តែខ្លាំងបន្ទាប់ពីការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកកាលពីថ្ងៃអង្គារនឹងបានសម្លាប់មេដឹកនាំរងក្រុមហាម៉ាស់លោក Ale Al-Arouri ក្នុងរដ្ឋធានី Beirut របស់ប្រទេសលីបង់ក្រសួងសុខាភិបាលហ្គាហ្សាបានបង្ហាញថាចំនួនអ្នកស្លាប់សរុបនៅតំបន់ហ្គាហ្សាបានកើនឡើងដល់ 22,438 នាក់គិតមកត្រឹមថ្ងៃប្រហ័សពោលគឺស្ទើរតែ 1% នៃចំនួនប្រជាជន 2.3 លាននាក់របស់តំបន់ណែនណាន់តាន់តាប់មួយនេះអ៊ីស្រាអែលអះអាងថាខ្លួនសម្លាប់យុទ្ធជនរបស់ក្រុមហាម៉ាស់ចំនួន 8,000 នាក់នៅហ្គាហ្សា